រដ្ឋសេនាជនជាទីគោរពសមាជិកប្រសិទ្ធិនៃរដ្ឋ Virginia មកពីគណៈបក្សសាធារណរដ្ឋលោក Richard Black បាននិយាយថាសកម្មភាពរបស់យោធាសហរដ្ឋអាមេរិកក្នុងការគ្រប់គ្រងតំបន់ព្រៃនៅ IP អេសានប្រទេស CD គឺប្រៀបបានទៅនឹងទង្វើចោលសមុទ្រដែលប្លន់យកធនធានធម្មជាតិជាកម្មសិទ្ធិរបស់ប្រជាជន CD សមាជិកប្រសិទ្ធិនៃរដ្ឋ Virginia មកពីគណៈបក្សសាធារណរដ្ឋលោក Richard Black បាននិយាយថាសកម្មភាពរបស់យោធាសហរដ្ឋអាមេរិកក្នុងការគ្រប់គ្រងតំបន់ព្រៃនៅភាគអេសានប្រទេសសេរីគឺប្រៀបបានទៅនឹងទង្វើចោលសមុទ្រដែលប្លន់ធនធានធម្មជាតិជាកម្មសិទ្ធិរបស់ប្រជាជនសេរីនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Sputnik នារសៀលថ្ងៃអង្គារទី10ខែធ្នូឆ្នាំ2019លោក Richard Black ដែលធ្លាប់ជួបជាមួយប្រធានាធិបតីសេរីលោក Bashar al Assad ចំនួន2លើកនៅក្នុងឆ្នាំ2016និងឆ្នាំ2019បានលើកឡើងដូចនេះថាការរឹបអូសតំបន់ព្រេងសេរីគឺជាទង្វើចោលសមុទ្រសុទ្ធសាធព្រេងទាំងនេះជាកម្មសិទ្ធិរបស់ប្រជាជនសេរីមិនមែនជាកម្មសិទ្ធិរបស់ក្រុមខោតភៀតតិចនោះទេហើយវាក៏មិនមែនជាកម្មសិទ្ធិរបស់ក្រុមហ៊ុនព្រេងអាមេរិកនោះដែរលោក Black បានបន្ថែមថាលោកចំទាស់ទាំងស្រុងទៅនឹងវត្តមានកងទ័ពអាមេរិកនៅតំបន់ភីអេសានប្រទេសសេរីក្នុងកុំបំណងដើម្បីព្រេងតែមិនមែនដើម្បីប្រជាជនក្រីក្រសេរីដែលអាចប្រឈមមុខនឹងការខ្វះខាតភ្លើងកម្ដៅខ្លួនកំឡុងរដូវរងានេះហើយអ្នកខ្លះអាចនឹងស្លាប់កថាបានបន្ថែមពីខាងលើសមាជិកប្រសិទ្ធិអាមេរិករូបនេះក៏បានតោះផងដែរទៅនឹងតនកម្មអាមេរិកប្រឆាំងសេរីត្បិតលោកយល់ថាវាបានធ្វើឲ្យប្រជាជនសេរីជាអ្នកទទួលរងថ្មបែកនិងពិបាកស្ដារប្រទេសជាតិឡើងវិញប៉ុណ្ណោះគួរជម្រាបថាកាលពីចុងខែតុលាកន្លងទៅរដ្ឋមន្ត្រីការពារជាតិអាមេរិកលោកម៉ែអេសប៊ឺបានអះអាងថាទីក្រុងវ៉ាស៊ីនតោននឹងមិនអនុញ្ញាតឲ្យកងកម្លាំងរុស្ស៊ីឬសេរីចូលក្នុងតំបន់ព្រេងនៅភីអេសានប្រទេសសេរីនោះទេដើម្បីធានាឲ្យបានព្រេងទាំងនោះស្ថិតនៅក្រោមការគ្រប់គ្រងដោយក្រុមអ្នកប្រយុទ្ធខិតស្និទ្ធនឹងអាមេរិក